បើយើងនិយាយអំពីសមរភូមិមនុស្សភាគច្រើនផ្ដោតលើរឿងដែលសំខាន់ជាងគេនោះគឺចំនួនកងទ័ពយុទ្ធសាស្ត្រនិងទីតាំងភូមិសាស្ត្រប៉ុន្តែមានរឿងមួយដែលសំខាន់បំផុតតែគេមិនបានគិតដល់នោះគឺស្បៀងយើងកោតសរសើរវីរបុរសពីបុរាណដែលអាចបញ្ជាទ័ពរាប់លាននាក់និងបង្កើតអាណាចក្រពីភាពចលាចលនៅពេលយើងនិយាយអំពីកម្ពុជាអ្នកប្រាជ្ញយោធានៅក្នុងប្រវត្តិសាស្ត្រចិនយើងច្រើនតែមើលរំលងសំណួរដ៏សំខាន់បំផុតមួយនេះសំណួរដែលធ្វើឲ្យមេទ័ពជាច្រើនត្រូវបរាជ័យលើសពីមុខណាទៅទៀតតើពួកគេចិញ្ចឹមកងទ័ពរាប់លាននាក់នោះដោយរបៀបណាថ្ងៃនេះយើងនឹងយកយក្សពីររូបនៃផ្នែកភស្តុភារយោធាមកប្រៀបធៀបគ្នាទេវតាសង្គ្រាមដែលបានកសាងរាជវង្សហានដ៏រុងរឿងនិងអ្នកដេកដែលជានិមិត្តរូបនៃបញ្ញាដ៏ខ្ពង់ខ្ពស់បំផុតក្នុងលោកហានស៊ីនទល់នឹងជូកលៀងនេះមិនមែនគ្រាន់តែជាការប្រយុទ្ធគ្នាទេវាគឺជាការវាស់ស្ទង់បញ្ញាផ្នែកភស្តុភារតើនរណាជាអ្នកឈ្នះពិតប្រាកដលើសមរភូមិស្បៀងអាហារមុននឹងយើងវិនិច្ឆ័យបញ្ញារបស់ពួកគេយើងត្រូវយល់ពីបន្ទុកដ៏ធ្ងន់ធ្ងរនេះសិនក្នុងពិភពលោកទំនើបភស្តុភារមានន័យថាការកម្មង់អីវ៉ាន់តាមអ៊ីនធឺណិតហើយវានឹងមកដល់ក្នុងរយៈពេល2ថ្ងៃប៉ុន្តែនៅក្នុងប្រទេសចិនបុរាណវាមានន័យស្មើនឹងជីវិតរបស់ទាហានម្នាក់សង្គ្រាមបុរាណមិនមែនមានតែដាវនិងលំពែងទេវាគឺជាការប្រណាំងប្រជែងជាមួយការបាច់ស្បៀងសូមស្រមៃមើលទាហានម្នាក់អាចកាន់ស្បៀងបានត្រឹមតែ2សប្តាហ៍ប៉ុណ្ណោះចុះទាហាន100,000នាក់វិញពួកគេត្រូវការម៉ាស៊ីនដឹកជញ្ជូនដ៏ធំសម្បើមដែលធ្វើដំណើរតាមល្បឿនរទេះគោហើយគោនោះក៏ត្រូវស៊ីស្បៀងដែរអ្នកបរទេសក៏ត្រូវហូបស្បៀងដែរក្នុងប្រវត្តិសាស្ត្រចិនគេហៅវាថាមេគុណនៃការបាត់បង់តាមផ្លូវក្នុងចំណោមស្បៀង10ភាគដែលដឹកចេញពីឃ្លាំងប្រហែលជាចាត់ទុកថាសំណាងហើយបើស្បៀង1ឬ2ភាគទៅដល់ដៃទាហានជួរមុខខ្សែត្រៀមស្បៀងខ្លួនឯងជារឿយៗគឺជាអ្នកហូបស្បៀងច្រើនជាងគេបំផុតនេះមានន័យថាសត្រូវទី1របស់មេទ័ពមិនមែនជាកងទ័ពសត្រូវទេប៉ុន្តែគឺជាចម្ងាយផ្លូវកំហុសផ្នែកភស្តុភារមិនមែនជាការខកខានធម្មតាទេវាគឺជាសារក្រមមរណៈស៊ុនអ៊ូឬស៊ុនស៊ូដែលជាបិតាយុទ្ធសាស្ត្របានសរសេរថាកងទ័ពដែលគ្មានស្បៀងនឹងត្រូវវិនាសបើគ្មានការផ្គត់ផ្គង់នឹងត្រូវវិនាសបើគ្មានឃ្លាំងស្បៀងនឹងត្រូវវិនាសភស្តុភារមិនមែនជាការងារបន្តបន្សំទេវាគឺជាខ្នងបង្អែកនៃជ័យជំនះឥឡូវយើងនិយាយពីមនុស្សទី1របស់យើងគឺហានស៊ីនទេវតាសង្គ្រាមគាត់ល្បីល្បាញដោយសារការម្ដាយចាញ់ក្នុងសមរភូមិប៉ុន្តែអាជីពទាំងមូលរបស់គាត់បានចាប់ផ្ដើមពីផ្នែកភស្តុភារនេះឯងបន្ទាប់ពីចាក់ចេញពីសៀងអ៊ីគាត់បានមកនៅជាមួយលាវប៉ាងក្នុងតំណែងទាបជាមន្ត្រីមើលការខុសត្រូវឃ្លាំងស្បៀងនៅតំបន់ហានចុងដែលជាតំបន់ដាច់ស្រយាលនៅពីក្រោយជួរភ្នំឈិនលីគឺនៅទីនេះហើយដែលបញ្ញារបស់ហានស៊ីនចាប់ផ្ដើមចាក់ឫសខណៈដែលអ្នកដទៃត្អូញត្អែអំពីភាពឯកោនៃហានចុងហានស៊ីនបែរជាមើលឃើញថាភាពឯកោនេះគឺជាអត្ថប្រយោជន៍យុទ្ធសាស្ត្រតែមួយគត់របស់ពួកគេគាត់ដឹងថាលាវប៉ាងត្រូវបានគេមើលរំលងផ្នែកភស្តុភារដូច្នេះសត្រូវនឹងមិនរំពឹងថានឹងមានការវាយលុកទេយុទ្ធសាស្ត្រដ៏ល្បីល្បាញជួសជុលផ្លូវក្តារបើការវាយប្រហារដោយសម្ងាត់ការចេញពីការយល់ដឹងផ្នែកភស្តុភារគាត់បានប្រើក្រុមជួសជុលផ្លូវធ្វើជាឈ្នន់បោកបញ្ឆោតភ្នែកសត្រូវខណៈដែលគាត់បញ្ជាតបពិតប្រាកដឆ្លងតាមផ្លូវសម្ងាត់គាត់បានបំបែកភាពជាប់គាំងផ្នែកភស្តុភារដោយធ្វើឲ្យវាទៅជាអាវុធផ្លូវចិត្តហើយនៅពេលគាត់វាយដណ្ដើមបានទឹកដីហានស៊ីនមិនដែលឈប់សម្រាកទេគាត់បានបើកយុទ្ធនាការសង្គ្រាមសរុបក្នុងពេលតែមួយលើផ្ទៃដីរាប់ពាន់ម៉ាយគាត់ត្រូវវាយយកនគរចៅនគរវៃនិងនគរឈីខណៈពេលដែលត្រូវទប់ទល់នឹងកងទ័ពដ៏ខ្លាំងក្លារបស់សៀងអ៊ីក្នុងរយៈពេល7ឆ្នាំគាត់កម្រនឹងជួបវិបត្តិស្បៀងណាស់ហានស៊ីនមិនមែនគ្រាន់តែដោះស្រាយបញ្ហាទេគាត់បានកំណត់និយមន័យសង្គ្រាមថ្មីដោយធ្វើឲ្យការផ្គត់ផ្គង់ភស្តុភាររបស់គាត់ក្លាយជាស្តង់ដារនៃជ័យជំនះឥឡូវនេះយើងងាកមកមើលនាដេកជូកលៀងវិញបើហានស៊ីនត្រូវកសាងអាណាចក្រជូកលៀងវិញគឺត្រូវស្រោចស្រង់អាណាចក្រដែលជិតរលាយទឹកដីស៊ូហានរបស់គាត់មានទំហំតូចខ្វះខាតធនធាននិងហ៊ុមព័ទ្ធដោយសត្រូវដ៏ខ្លាំងក្លាគឺវៃនិងអ៊ូបញ្ហាប្រឈមដ៏ធំបំផុតរបស់គាត់គឺយុទ្ធនាការភាគខាងជើង5ដងដែលគាត់បានវាយលុកនគរវៃហើយរាល់ពេលសត្រូវពិតប្រាកដរបស់គាត់មិនមែនជាទាហានអ្វីទេប៉ុន្តែគឺជួរភ្នំឈិនលីងភ្នំទាំងនេះមិនមែនគ្រាន់តែជាកូនភ្នំទេវាគឺជាជញ្ជាំងធម្មជាតិដ៏ខ្ពស់សន្លឹមមានចម្ងាយរាប់ពាន់ម៉ាយដែលខណ្ឌចែកដោយជ្រោះទន្លេដ៏គ្រោះថ្នាក់ជាមួយនឹងផ្លូវដ៏ចង្អៀតដែលសូម្បីតែរទេះពីរទន្ទឹមគ្នាក៏ពិបាកដែរព្យុះតែមួយមេអាចបំផ្លាញស្បៀងសម្រាប់កងទ័ពទាំងមូលក្នុងរយៈពេល1ខែ
បញ្ហាភស្តុភាររបស់ជូកលៀងគឺពិបាករកអ្វីប្រៀបផ្ទឹមបានគាត់ត្រូវការយុទ្ធនាការជាច្រើនឆ្នាំឆ្លងកាត់ភូមិសាស្ត្រដែលពិបាកបំផុតក្នុងប្រទេសគាត់បានក្លាយជាវិស្វករដែលសារតែភាពចាំបាច់គាត់មិនមែនគ្រាន់តែគ្រប់គ្រងស្បៀងទេគាត់បានបង្កើតឧបករណ៍ដឹកជញ្ជូនថ្មីគឺគោឈើនិងសេះយន្តដែលជាឧបករណ៍មេកានិកច្នៃប្រឌិតសម្រាប់ដឹកជញ្ជូនស្បៀងតាមច្រកភ្នំការរៀបចំភស្តុភាររបស់គាត់គឺហ្មត់ចត់បំផុតប៉ុន្តែវាក៏ជាភាពសោកសៅផងដែរព្រោះទោះបីជាគាត់មានបញ្ញាខ្ពស់យ៉ាងណាក៏ខ្សែត្រៀមស្បៀងដ៏លំបាកនេះហើយដែលធ្វើឲ្យក្តីស្រមៃរបស់គាត់ត្រូវរលីសូន្យនៅវាលទំនាបអ៊ូចាំងនេះគឺជាចំណុចស្នូលនៃការប្រកួតនេះគឺជាកន្លែងដែលយើងត្រូវប្រៀបធៀបមិនមែនត្រឹមតែជោគជ័យប៉ុណ្ណោះទេប៉ុន្តែគឺបញ្ញារបស់ពួកគេម្ខាងទៀតគ្រប់គ្រងហាន់ស៊ីនដោយផោះតាំងគឺសាមញ្ញហាន់ស៊ីនឈ្នះសង្គ្រាមប្រព័ន្ធភស្តុភារដែលជួយឲ្យដណ្ដើមម៉ាទឹកដីទាំងមូលដោយមិនដែលចាញ់គឺជាប្រព័ន្ធដ៏កំពូលបញ្ញារបស់ហាន់ស៊ីនគឺការធ្វើសមាហរណកម្មគាត់មិនបានមើលឃើញភស្តុភារដាច់ដោយឡែកពីយុទ្ធសាស្ត្រទេគាត់មើលឃើញថាវាជារឿងតែមួយគាត់ធ្វើឲ្យភស្តុភារមើលទៅដូចជាស្រួលព្រោះយុទ្ធសាស្ត្ររបស់គាត់ធ្វើឲ្យវាមានប្រសិទ្ធភាពម្ខាងទៀតយល់ថាជូកលៀងជួបការលំបាកជាងឆ្ងាយណាស់សត្រូវរបស់ហាន់ស៊ីនគឺមនុស្សប៉ុន្តែសត្រូវរបស់ជូកលៀងគឺជាធម្មជាតិហាន់ស៊ីនត្រូវការការគ្រប់គ្រងប្រកបដោយប្រសិទ្ធភាពប៉ុន្តែជូកលៀងត្រូវការការច្នៃប្រឌិតកម្រិតខ្ពស់គោឈើមិនមែនគ្រាន់តែជាល្បិចកំពេចកំប៉ុកទេវាគឺជាមធ្យោបាយតែមួយគត់ដែលអនុញ្ញាតឲ្យកងទ័ពរស់រានមានជីវិតក្នុងច្រកភ្នំប៉ុន្តែយើងក៏ត្រូវសួរដែរថាតើភាពម៉ត់ចត់ជ្រុលលើភស្តុភាររបស់ជូកលៀងបានធ្វើឲ្យយុទ្ធសាស្ត្រវាយលុករបស់គាត់ខ្សោយមែនទេគាត់ពូកែដោះស្រាយវិបត្តិពេករហូតដល់គាត់ប្រហែលជាបាត់បង់ឱកាសក្នុងការផ្សងព្រេងយុទ្ធសាស្ត្រដែលប្រកបដោយគ្រោះថ្នាក់ប៉ុន្តែអាចបញ្ចប់សង្គ្រាមបានតែគាត់ជាកំពូលអ្នកភស្តុភារឬក៏ជាអ្នកប្រាជ្ញដែលជាប់អន្ទាក់ក្នុងភស្តុភាររបស់ខ្លួនឯងបើយើងត្រូវជ្រើសរើសអ្នកខ្លាំងជាងគ្មានចម្លើយណាដែលត្រឹមត្រូវ 100% ទេវាអាស្រ័យលើនិយមន័យនៃពាក្យថាភស្តុភាររបស់អ្នកស្ដាប់ខណៈដែលការច្នៃប្រឌិតរបស់ជូកលៀងធ្វើឲ្យគាត់ក្លាយជាទេវតានៃការដោះស្រាយវិបត្តិប៉ុន្តែហាន់ស៊ីនប្រហែលជាមានបញ្ញាខ្ពស់ជាងជូកលៀងគ្រប់គ្រងវិបត្តិបានយ៉ាងល្អឥតខ្ចោះប៉ុន្តែហាន់ស៊ីនគ្រប់គ្រងសង្គ្រាមទាំងមូលបានយ៉ាងល្អឥតខ្ចោះបញ្ញាភស្តុភាររបស់ហាន់ស៊ីនមិនមែនជាឧបករណ៍ដាច់ដោយឡែកទេវាគឺជាគ្រឹះនៃយុទ្ធសាស្ត្ររបស់គាត់មិនមែនគ្រាន់តែដោះស្រាយបញ្ហាទេគាត់បានបង្កើតប្រព័ន្ធដែលកសាងរាជវង្សហានដ៏រុងរឿងអស់រយៈពេល400ឆ្នាំដែលជាស្នាដៃដែលគ្មាននរណាអាចធ្វើបានក្នុងរយៈពេលរាប់សតវត្សរ៍ក្រោយមកជូកលៀងនៅតែជានិមិត្តរូបនៃបញ្ញាប៉ុន្តែបើនិយាយពីបញ្ញាភស្តុភារដែលត្រូវការដើម្បីកសាងអាណាចក្រទេវតាសង្គ្រាមហាន់ស៊ីនគឺមិនអាចមានអ្នកណាមកជំនួសបានឡើយភស្តុភារមិនមែនជាអ្វីដែលមើលទៅលោឆាយទេប៉ុន្តែវាគឺជាឈាមដែលចិញ្ចឹមអាណាចក្រគ្រប់សម័យកាលតែអ្នកគិតថានរណាជាកំពូលអ្នកភស្តុភារពិតប្រាកដតើប្រព័ន្ធសង្គ្រាមរបស់ហាន់ស៊ីនខ្លាំងជាងឬក៏អ្នកកោតសរសើរការតស៊ូរបស់ជូកលៀងប្រឆាំងនឹងធម្មជាតិសូមបញ្ចេញមតិយោបល់របស់អ្នកនៅខាងក្រោមសូមអរគុណសម្រាប់ការទស្សនាហើយប្រសិនបើអ្នកចូលចិត្តការវិញ្ញាប្រវត្តិសាស្ត្រយោធាបែបនេះកុំភ្លេចចុច Subscribe និងរូបបណ្ដឹងដើម្បីកុំឲ្យរំលងវីដេអូថ្មីៗរបស់យើងជួបគ្នានៅវីដេអូក្រោយ